ីបំផុតរកឃើញរថយន្តជើងខ្លាំងដែលចាក់ដីចោលកណ្ដាលផ្លូវឃើញហើយឧបត្ថម្ភកម្មវិធីដោយញ៉ាំទឹកដោះគោ AD មួយថ្ងៃមួយដងជំនួយខួរក្បាលធ្វើឲ្យកុមារឆ្លាតវៃអរបងអ្នកតស៊ូដ៏អស្ចារ្យឯឧត្តមគង់វិមាននាយកឧត្តរកាឡៃនិងជាអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងប្រាប់បណ្ដាញសារព័ត៌មានឲ្យដឹងកាលពីរសៀលថ្ងៃទី8ខែសីហាឆ្នាំ2021ថាបន្ទាប់ពីទទួលបានព័ត៌មានអំពីសកម្មភាពល្មើសច្បាប់របស់ម្ចាស់រថយន្តដឹកដីស្លាកលេខខេត្តកណ្ដាល 3A1422 បើករថយន្តដឹកដីមកចាក់កណ្ដាលថ្នល់ដើម្បីតវ៉ាសកម្មភាពដឹកជញ្ជូនលើសទម្ងន់របស់ពួកគេពេលនេះក្រសួងសាធារណការនិងដឹកជញ្ជូនបានស្រាវជ្រាវរកឃើញអត្តសញ្ញាណម្ចាស់រថយន្តខាងលើនោះហើយនិងកំពុងសហការជាមួយនៅសមត្ថកិច្ចស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដើម្បីចាត់វិធានការតាមផ្លូវច្បាប់ចំពោះម្ចាស់រថយន្តដឹកដីទំនឹងទាំងនោះសូមបញ្ជាក់ថាកាលពីថ្ងៃទី5ខែសីហាឆ្នាំ2021មានរថយន្តដឹកដីមួយក្រុមបានធ្វើសកម្មភាពប្រមូលផ្ដុំគ្នាតវ៉ាទាមទារឲ្យមានការកែប្រែច្បាប់ដើម្បីឲ្យពួកគេមានឱកាសដឹកដីលើទម្ងន់ដោយមិនមានទោសដោយបានដឹកដីមកចាក់កណ្ដាលថ្នល់បណ្ដាលឲ្យកកស្ទះចរាចរណ៍យ៉ាងខ្លាំង